OK យើងមកបន្តជាមួយនឹងវីដេអូ part 4របស់យើងទៀតនេះវីដេអូ part 5អញ្ចឹងអឺយើងដល់ណាថ្ងៃមុនគឺដល់កន្លែង text boundary OK ហើយនឹងបដូរ inch ទៅជាសង់ទីម៉ែត្រអញ្ចឹងនេះបង្ហាញ chroma ហើយនឹង theme color អញ្ចឹងយើងបើក Word ទាំងអស់គ្នាមកអ្នកទាំងអស់គ្នាអាច screenshot សភៅរបស់ខ្ញុំបានទុកមើលថ្ងៃក្រោយអញ្ចឹងណាយើងបាត់ Word មក OK អញ្ចឹងមិញខ្ញុំថា chroma ហើយនឹង theme color អញ្ចឹងយើងចូលមកកាន់ខ្ញុំសូមចុច yes ទៅវាស្រួលអញ្ចឹងយើងចូលមកកាន់ file ហើយយើងយកពាក្យថា option ហើយយើងយកពាក្យថា advanced ហើយយើងអូសមកក្រោមយកពាក្យថា show document content ត្រង់នេះហើយយើងមកមើលថា show គ្រប់ម៉ាត់ត្រង់នេះណាយើង tick ត្រង់នឹងមកហើយយើងចុច OK OK នេះអាកន្លែងដែលវាចេញអឺទំហំបន្ទាត់អីហ្នឹងក្រុមម៉ាត់ហ្នឹងប៉ុន្តែជាទូទៅខ្ញុំអត់ដែលសូវប្រើវាដែរទេខ្ញុំគាត់នៅបង្ហាញទេតែខ្ញុំអត់ដែលប្រើវាប្រហែលដែរទេអាហ្នឹង OK យើងចូលមកកន្លែង file ទៀតហើយយើងយកពាក្យថា option អា chroma ហ្នឹងឃើញអ្នកខ្លះចូលចិត្តប្រើវាតែខ្ញុំអត់សូវប្រើវាបានដែរទេអញ្ចឹងយើងចូលមកកន្លែង general មក OK general ត្រង់នេះ OK យើងនឹងហើយយើងចូលកន្លែង general ហ្នឹងមកហើយយើងជ្រើសអូសទៅក្រោមយើងយកពាក្យថា personalize your copy of Microsoft Office នេះហើយយើងយកពាក្យថា Office theme នេះហើយយើង change color វាមកវាមាន black វាមាន dark gray ឥឡូវខ្ញុំសុំយក color black ចុះ OK នេះគឺវាចេញហើយ OK នេះគឺយើងដូរកន្លែងចឹងមានតែប៉ុណ្្នឹងទេចាំបន្តនៅ part 6